ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមស្វាគមន៍មកកាន់ Channel ចំណេះដឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងមេរៀនភាសាអង់គ្លេសមួយទាក់ទងជាមួយនឹង Subject Pronoun and Possessive Adjectives ចុះទាក់ទងជាមួយនឹងមេរៀនSubject pronoun ហើយនឹង possessive adjective យើងអាចបកប្រែថាសព្វនាមជាប្រធានហើយនឹងគុណនាមកម្មសិទ្ធិចឹងយើងទៅដឹងបងប្អូនគ្នាថាសព្វនាមជាប្រធានគឺជាអ្វីហើយនឹងគុណនាមកម្មសិទ្ធិគឺជាអ្វីពីបងប្អូនបានឃើញតែតើជាមួយនឹង subject pronoun មាន7គឺ I, you, we, they, he, she, it អញ្ចឹងដូចដែលបងប្អូនធ្លាប់បានរៀនភាសាអង់គ្លេសបានដឹងហើយក្នុងភាសាអង់គ្លេសគឺតែជួបពាក្យថា I, you, we, they, he, she, it ส่วนអ្នកខ្លះដឹងថាតើទាំងអស់នឹងគេហៅថាស្អីអ្នកខ្លះដឹងអ្នកខ្លះក៏មិនដឹងណាបើយើងតើយើងphảiចាំទេថាទាំងអស់ហ្នឹងគឺហៅវាមានឈ្មោះវាហៅថា subject pronounសព្វនាមជាប្រធានដោយអត្ថន័យពីថាសព្វនាមជាប្រធានហ្នឹងមានន័យថាយើងយកពាក្យហ្នឹងដើម្បីទៅជំនួសពាក្យណាមួយដើម្បីយកវាទៅជាប្រធានអញ្ចឹងណាជាក់ស្ដែងជាមួយនឹងឧទាហរណ៍បន្តវាទៀតតកតងជាមួយនឹង possessive adjective បកប្រែថាគុណនាមកម្មសិទ្ធិគុណនាមកម្មសិទ្ធិមានថានិយាយតកតងជាមួយនឹងវត្ថុអ្វីមួយដែលជាកម្មសិទ្ធិរបស់នរណាម្នាក់ដែលមាន my, your, ours, their, his, her, its អញ្ចឹងចំណុចពីរនេះគឺសំខាន់សម្រាប់អ្នកដែលទើប start up រៀនភាសាអង់គ្លេសដំបូងត្រូវចាំហើយត្រូវតែតន្ទិញឲ្យចាំដើម្បីអាចហើយក្រោយគឺយើងរៀនភាសាអង់គ្លេសទៅយើងអាចងាយយល់និងអាចងាយនិយាយងាយចេះនិយាយមានថាយើងចាំវាច្បាស់អញ្ចឹងពេលយើងនិយាយគឺយើងរកមាត់ដើម្បីតែចាំយើងអាចសូត្រចឹងណា I my យើងអាចសូត្រថា I my you your we ours they their he his she her it is អញ្ចឹងការសូត្រមានថាយើងសូត្រឲ្យចាំយើងដឹងថា I គឺជា subject pronoun my គឺជា possessive adjective គុណនាមកម្មសិទ្ធិអញ្ចឹង I បកប្រែថាខ្ញុំ my បកប្រែថារបស់ខ្ញុំ you បកប្រែថាអ្នក your បកប្រែថារបស់អ្នក we បកប្រែថាពួកយើង our បកប្រែថារបស់ពួកយើង they ពួកគេ their ប្រែថារបស់ពួកគេអញ្ចឹងយើងគ្រាន់ថែមរបស់ពីមុខបញ្ជាក់តកតងជាមួយនឹងកម្មសិទ្ធិចឹងខ្ញុំនឹងបង្ហាញតកតងជាមួយនឹងឧទាហរណ៍ជាក់ស្ដែងតកតងជាមួយនឹង subject pronoun ហើយនិង possessive adjective ចឹងចាប់ផ្ដើមពី subject pronoun ទៅមុន subject pronoun ចឹងអាចនិយាយថាទី1គឺមាន I you we they he she it អញ្ចឹងចំណុចទី1ឧទាហរណ៍ទី1 I use for the first person singular I ប្រើសម្រាប់បុរសទី1ឯកវិជ្ជៈ singular ឯកវិជ្ជៈដូចវីដេអូមុនដែលខ្ញុំបានបង្ហាញហើយគឺថា first person singular គឺបកប្រែថាបុរសទី1វិជ្ជៈឯកខ្ញុំគឺជាបុរសទី1ឧទាហរណ៍ example I am going to the store I am going to the store ខ្ញុំនឹងទៅហាងទំនិញ store បកប្រែថាហាងទំនិញខ្ញុំនឹងទៅហាងទំនិញដើម្បីទិញបានអញ្ចឹងទិញទំនិញអញ្ចឹងទៅវាទៅពី you use for the boss
the second person singular and plural ចឹងយើងប្រើវាសម្រាប់ទាំងពីរទាំងបរិយាទី2ឯកវចនៈទាំងពហុវចនៈមិនមកនិយាយថាពីរឧទាហរណ៍ទី1 example you are my best friend you គឺជាប្រតិពី you are my best friend អ្នកគឺជាមិត្តល្អរបស់ខ្ញុំ you are my best friend ឧទាហរណ៍ទី2 example plural you all did a great job អ្នកទាំងអស់គ្នាគឺធ្វើការងារបានល្អអញ្ចឹង you ពេលខ្លះគឺជាបុរសទី2ឯកវចនៈនៅពេលដែលយើងសំដៅលើ you គឺជាបុគ្គលតែម្នាក់តែពេលខ្លះ you មិនមែនសំដៅទៅលើបុគ្គលតែម្នាក់ទេគឺអាចសំដៅទៅលើបុគ្គលច្រើនគ្នាឧទាហរណ៍ខ្ញុំឃើញមនុស្សក្រុមហើយខ្ញុំសំដៅទៅលើមនុស្សមួយក្រុមហ្នឹងខ្ញុំនិយាយកាន់ថា you need to go outside អ្នកទាំងអស់គ្នាត្រូវតែចេញទៅក្រៅ needs this room ខ្ញុំត្រូវការបន្ទប់នេះអញ្ចឹងទៅអញ្ចឹងមានថា you គឺសំដៅទៅលើមនុស្សមួយក្រុមតែយើងនិយាយទៅការអញ្ចឹងគឺយើងអាចនិយាយថាគាត់គឺជាបុរសទី2ពុវចនាឯកសារមានមនុស្សលើពីអ្នកឡើងទៅ example ទី3 he used for the third person singular masculine អញ្ចឹងយើងប្រើសម្រាប់បុរសទី3ឯកវចនៈហើយគឺជាភេទប្រុស masculine មានន័យជាភេទប្រុសណាគឺសំដៅលើភេទប្រុស example he is a doctor គាត់គឺជា doctor ម្នាក់គាត់គឺជាវិជ្ជាបណ្ឌិតម្នាក់ណា doctor ហ្នឹងហើយឧទាហរណ៍ទី4តើតើជាមួយនឹង subject pronoun C used for the third person singular feminine មានន័យថាតើតើជាមួយនឹងភេទស្រី example she is a teacher នាងគឺជាគ្រូបង្រៀនម្នាក់តើតើជាមួយនឹងភេទស្រីហើយទីហៅបន្តទៀត number 5 it you for the third person singular neuter ជាយើងប្រើសម្រាប់បុរសទី3ឯកវចនៈតកតងជាមួយនឹងវត្ថុសត្វហើយនឹងលក្ខខណ្ឌទូទៅមក neuter ឧទាហរណ៍ example the cat is shoe ឆ្មាគឺស្អាតណាស់ the cat is shoe he sleeping វាគឺកំពុងដេកណាឃើញទេអញ្ចឹង it នេះគឺជំនួសឲ្យ the cat គឺស្អាតហើយវាកំពុងដេកវាណាគេវាគឺជា the cat ដែរ number 6 we use for the first person plural អញ្ចឹងយើងប្រើវាសម្រាប់បុរសទី1ពហុវចនៈ small we are going on vacation ពួកយើងនឹងទៅវិស្វកម្ម vacation បកប្រែថាវិស្វកម្ម we ពួកយើង we are going on vacation នឹងទៅវិស្វកម្ម number 7 តើតើជាមួយនឹង they use for the third person plural យើងប្រើវាសម្រាប់បុរសទី3ពហុវចនៈ they are my colleague តែបកប្រែថាសហការៈឬក៏យើងនិយាយសាមញ្ញគឺបុគ្គលិករួមការងារតែពាក្យមុននឹងប្រើខុសឲ្យត្រូវតែយើងបកធម្មតាគឺមិត្តភ័ក្តិរួមការងារ they are my colleague ចឹងតកតងជាមួយនឹង subject pronoun គឺមាន7ហ្នឹងដែលយើងត្រូវចាំហើយវាផ្សារភ្ជាប់ជាមួយនឹង MSR មេរៀនមុនយើងអាចនិយាយថា I am you are we are he is she is គឺវា relate គ្នារវាងមេរៀនមុនហើយនិងមេរៀនមួយនេះវាតកតងជាមួយនឹង possessive adjective 1 my បកប្រែថារបស់ខ្ញុំ used to indicate possession for the first person singular ប្រើវាដើម្បីចង្ហល់បង្ហាញតទៅជាមួយកម្មសិទ្ធិ
សម្រាប់បុរសទី1ឯកវិជ្ជៈទីហោ example 1 This is my car នេះគឺជាឡានរបស់ខ្ញុំឃើញឡានរបស់គេយើងដាក់សំណួរថាឡានរបស់គេ who my car ឡានរបស់ខ្ញុំអញ្ចឹងយើងឲ្យនិយាយតាក់ទងជាមួយនឹងរបស់ខ្ញុំរបស់អ្នករបស់គាត់របស់ពួកគេរបស់វាគឺពាក់ព័ន្ធជាមួយ possessive adjective ជាវាសំខាន់តាក់ទងជាមួយនឹងការនិយាយតាក់ទងនឹងកម្មសិទ្ធិទី2 your របស់អ្នក used to indicate position for the second person singular and plural ប្រើវាដើម្បីចង្អុលបង្ហាញតាក់ទងជាមួយនឹងកម្មសិទ្ធិ possession កម្មសិទ្ធិតាក់ទងជាមួយនឹងបុរសទី2ឯកវិជ្ជៈហើយនឹងពហុវចនៈទី1 Is this your book នេះគឺជាសៀវភៅរបស់អ្នកមែនអូខេ your book គឺសំដៅលើសៀវភៅរបស់អ្នកសំដៅលើតែអ្នកម្នាក់របស់អ្នកមែន Are these your keys Are these your keys តាក់ទងនឹងនេះតើសោទាំងនេះគឺជារបស់អ្នកមែនយើងនិយាយតាក់ទងជាមួយនឹងសោច្រើនអញ្ចឹងគឺសំដៅទៅលើពុវចនៈ Number 3 His used for indicate possession for the third person singular masculine អញ្ចឹងយើងប្រើវាសម្រាប់បញ្ជាក់តាក់ទងជាមួយនឹងកម្មសិទ្ធិពាក់ព័ន្ធជាមួយនឹងបរិបទទី3ឯកវិជ្ជៈដែលមានជាភេទប្រុសណា masculine That is his laptop នោះគឺជា laptop របស់គាត់ laptop របស់គេ laptop របស់គាត់ his laptop his laptop ទាំងលេខ4តាក់ទងជាមួយនឹង use to indicate possession for the third person singular feminine ប្រើដើម្បីចង្អុលបង្ហាញតាក់ទងជាមួយនឹងកម្មសិទ្ធិពាក់ព័ន្ធជាមួយនឹងបុរសទី3ឯកវិជ្ជៈភេទស្រី Example This is her office នេះគឺជាការិយាល័យធ្វើការរបស់នាងគឺការិយាល័យធ្វើការរបស់គេគឺការិយាល័យធ្វើការរបស់នាងវាជាកម្មសិទ្ធិរបស់នាង her office It's used to indicate possession for the third person singular neuter object animal concept Example The dog is wagging its tail ឆ្កែគឺកំពុងតែវាកតុយរបស់វាអញ្ចឹងគឺនិយាយអំពីកម្មសិទ្ធិកតុយរបស់អ្នកគេគឺកតុយរបស់វាហ្នឹងណាគេគឺស្មើទៅនឹងឆ្កែហ្នឹង Number 6 ours របស់ពួកយើង used to take a position for the first person plural ប្រើដើម្បីចង្អុលបង្ហាញតាក់ទងជាមួយនឹងកម្មសិទ្ធិតាក់ទងជាមួយនឹងបុរសទី1ពុះវចនៈ Example ទីហោ This is our house នេះគឺជាផ្ទះរបស់ពួកយើង our របស់ពួកយើងខ្ញុំមកតែអញ្ចឹងតែម្ដង our house ផ្ទះរបស់ពួកយើង house ផ្ទះរបស់ពួកយើង There used to indicate the position for the third person plural ប្រើដើម្បីចង្អុលបង្ហាញតាក់ទងជាមួយនឹងកម្មសិទ្ធិតាក់ទងជាមួយនឹងបុរសទី3ពុះវចនៈThose are their children ទាំងនោះគឺជាកូនរបស់ពួកគេទីបកប្រែថារបស់ពួកគេអញ្ចឹងអ្វីដែលបងប្អូនត្រូវចាំតាក់ទងជាមួយមេរៀននេះគឺតាក់ទងជាមួយនឹង subject pronoun ហើយនឹង possessive adjective យើងត្រូវតែចាំ I my you your we ours they their he his she her it its ការបក subject pronoun I ខ្ញុំ you អ្នក we ពួកយើង they ពួកគេ he គាត់ she នាង it វា my របស់ខ្ញុំ your របស់អ្នក our របស់ពួកយើង their របស់ពួកគេ his របស់គាត់ her របស់នាង is របស់វា
បាត់ចឹងតើតើជាមួយមេរៀននឹងថ្ងៃនេះគឺសូមចប់ត្រឹមប៉ុណ្ណឹងបើបងប្អូនមានចម្ងល់អាច comment សួរបានសូមអរគុណ